ាថ្មីម្ដងទៀតខ្ញុំកណ្ដាអាត្មាភិបតំណាងព្រះសង្ឃគ្រប់អង្គតំណាងអាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណុះជើងវត្តគ្រប់រូបសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះទឹកចិត្តដ៏សប្បុរសប្រកបដោយប្រសាទតិសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាក្នុងនោះមាននៅបាសិការស់ចិននិងយិតមិត្តព្រះធរបាសកមមសវណ្ណរិទ្ធនិងមិត្តធរបាសិកាឈុនវុយលេងបាសិកាប្រាក់លីមព្រមទាំងយិតព្រះធរនិងពុទ្ធបរិស័ទទាំងអស់ដែលបានជើញមកចូលរួមប្រគេនចង្ហាន់ទាំងចង្ហាន់ព្រឹកទាំងចង្ហាន់ត្រង់ហើយបានរៀបចំមានបរិខាមានផ្លែឈើមានភេសជ្ជៈសពមុខទាំងអស់ផងដែលញាតិញោមបានជើញហើយពេញលេញបន់លើកនេះគឺពេញលេញព្រោះទាំងអមិសិទានទាំងធម្មទានហើយទាំងថ្វាយបង្គំពុទ្ធស្ថានទាំងទេសចរនៅអារាមឋានផ្សេងផ្សេងចឹងទេសូមបន់កុសលនេះកើតមានដល់ញាតិញោមគ្រប់រូបសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខនៅពេលដល់ក្លីខាងមុខនេះកុំបីឃ្លៀងឃ្លាតឡើយហើយសូមប្រកាសណាគ្រប់ព្រះអង្គបានត្រេកអរជ្រះថ្លាជាមួយម្ចាស់សទ្ធាឲ្យបានគ្រប់គ្រប់អង្គទៅណាសូមអនុមោទនីណាសូមអនុមោទនីអ្នកគេមកតាមមកអ្នកគេមកសាតាមមកThank you.